ទុះការវែកញែកទៅលើវីដេអូមួយតាក់ទងទៅនឹងការដែលចូលចាក់សាំងឲ្យប្រើប្រាស់លុយខ្មែរកំពុងតែមានការវែកញែកថាភាគីខាងឡានត្រូវឬក៏ភាគីអ្នកចាក់សាំងហ្នឹងអឺត្រូវខុសត្រូវអីយ៉ាងម៉េចទៅចែកគ្នាបញ្ចេញយោបល់អំពេញហ្នឹងឥឡូវបងប្អូនមកស្ដាប់សម្លេងរបស់ពួកគាត់ដែលទៅចែកគ្នាទាំងអស់គ្នាសិនណាចា គេអត់បានដុល្លារ50លីត្រ គិតតាមហ្នឹងដុល្លារ ខ្ញុំឥឡូវលុយខ្មែរនេះចាក់អត់បានទេនេះ បានចង់និយាយថាមិនមែនអត់បានទេតែគឺថាអឺសុំគិតកតុយបងអឺដូចថា 50លីត្រគិតកតុយទៀត ចាំបងភ័យខ្លាក់ហ្នឹងហ្មងគេដាក់ខ្លាក់ដែរបងអីគេដាក់ខ្លាក់ដែរ មកបាច់តែឃើញគាត់ខ្ញុំខាត10លីត្រខាត200ខាត10លីត្រខាត200បើបងដាក់50លីត្រខ្ញុំខាត ណាគេយកពីមួយ200 ណាគេយកពីមួយថ្ងៃ មកមកលីត្រម៉ានមកលីត្រម៉ានមក មេគាត់ជួយជាដុល្លារមេគាត់ជួយគាត់ជាដុល្លារចឹងបាត់ខ្ញុំសុំមកបងដាក់ជាដុល្លារទៅណាគាត់គាត់យកពីខ្ញុំជាដុល្លារទៅខ្ញុំឧទាហរណ៍ មេមេ ឥឡូវខ្ញុំឧទាហរណ៍ខ្ញុំឧទាហរណ៍ស្ដាប់ឧទាហរណ៍ថាឥឡូវមួយថ្ងៃចាក់10លីត្រវា30000 5500ចឹងណាហើយខ្ញុំយក35500ទៅជាដុល្លារទៅគាត់លើ10លីត្រវាអត់បានទេអញ្ចឹងបានខ្ញុំថាឲ្យបងដាក់ជាដុល្លារទៅ នេះថាបងអីហ្នឹងចាក់បើចាក់អត់ការទៅលោកទេ អឺមែនទេចង់និយាយថា50លីត្រខ្ញុំខាត់1000អញ្ចឹងខ្ញុំចង់ឲ្យថាបងដាក់ជាដុល្លារទៅ បងអត់មានត្រូវខាតទេព្រោះយើងលក់ទៅ បើខ្ញុំចាយតែលុយខ្មែរហ្នឹងបងអត់មានដុល្លារចា ខាតទេចេះបងឯងទៅខាតទេចេះ ខ្ញុំមានដុល្លារណាអត់ចាឥឡូវជីទៅមុខចាក់មានទេបងអត់មាន ទីទីចាប់ ខ្ញុំបាក់បាក់ បងស្រីគាត់ថាគាត់បាក់រៀបរាប់ចុងក្រោយគាត់ថាគាត់បាក់រៀបរាប់OK មកអញ្ចឹងកន្លែងនេះខាងភាគីឡានគាត់ចូលទៅចាក់គាត់មានតែលុយខ្មែរអញ្ចឹងគាត់ចង់និយាយថាអឺគាត់ចាក់50លីត្រអញ្ចឹងគុណជាលុយខ្មែរទៅអស់ប៉ុន្មានព្រោះជាធម្មតានៅពេលដែលយើងចូលចាក់សាំងគេមិនមានដាក់ផ្លាកអឺ1លីត្រស្មើប្រមាណពាន់ស្មើ4000ឬក៏4100ឬក៏4200ត្រូវអត់បងប្អូនអញ្ចឹងខាងភាគីឡានគឺគាត់ចង់ឲ្យថាឥឡូវគាត់ចាក់50លីត្រ1លីត្រប្រមាណគុណលុយខ្មែរប៉ុណ្ណឹងទៅគាត់ឲ្យលុយខ្មែរទៅប៉ុណ្ណឹងប៉ុន្តែសម្រាប់ភាគីបងស្រីដែលគាត់ជាអ្នកចាក់សាំងគាត់និយាយសម្រួលថាបងណាបងអាចឲ្យជាលុយដុល្លារបានទេណាបើសិនជាឲ្យជាលុយខ្មែរគឺគាត់ត្រូវខាតកន្ទុយដោយសារតែពេលដែលគាត់ទូទាត់ជាមួយថៅកែគឺទូទាត់ជាលុយដុល្លារហឹមវាខុសគ្នាឡើងហ្នឹងណាឃើញទេអញ្ចឹងហើយភាគីខាងឡានគាត់ឆ្ងល់ថាបើឯងមិនមានអីត្រូវខាតបើឯងមានអីត្រូវខាតខាតយ៉ាងម៉េចអ្នកណាអ្នកអ្នកណាឲ្យបងឯងថែមកន្ទុយបើផ្លាកគេដាក់លុយខ្មែរហ្នឹងគុណប៉ុណ្ណាឃើញប៉ុណ្ណាគុណប៉ុណ្ណឹងទៅ1លីត្រប្រហែលគុណនឹងលុយខ្មែរប្រហែលប៉ុន្មានឃើញលុយចំនួនប៉ុណ្ណាយកប៉ុណ្ណឹងអញ្ចឹងណាភាគីខាងឡានគឺគាត់ចង់និយាយអញ្ចឹងតែភាគីខាងអ្នកចាក់សាំងហ្នឹងគឺគាត់នៅតែអះអាងហើយបញ្យល់ថាបើសិនជាគាត់ទទួលជាលុយខ្មែរ50លីត្រគឺគាត់ត្រូវខាត1000 1000រៀលគាត់ត្រូវថែមកន្ទុយឲ្យទៅថៅកែដោយសារតែថៅកែគឺគាត់គិតជាលុយដុល្លារណែសាច់រឿងគឺវាអញ្ចឹងទេបងប្អូនអញ្ចឹងអ្នកដែលគាត់ស្ដាប់ហើយវិភាគតាមការគួរណានេះគឺបងចយលើកសាច់រឿងដែលកំពុងតែកាត់ហេតុនេះមកដែលកំពុងតែមានបញ្ចេញមតិយោបល់ចម្រូងចម្រាសគ្នានឹងអ្នកណាខុសអ្នកណាត្រូវអីអញ្ចឹងណាបងប្អូនណាចាបងចយសូមបញ្ចប់ខណ្ឌត្រឹមប៉ុណ្្នឹងហើយណារាល់ការខុសឆ្គងដែលកើតនេះក៏សូមអភ័យទោសជួបគ្នាជាមួយនឹងបងប្អូននៅព័ត៌មានក្រោយៗជាបន្តហើយបងប្អូនស្ដាប់ការទៅចែកបោពួកគាត់ហើយយល់ឃើញយ៉ាងណាក៏អាច comment បានដែរចា។